UN និងអាស៊ានជាសន្តិសុខរីបែបណាតើយើងនៅជាមួយ UN និងអាស៊ានដើម្បីអ្វីទៀតលុយដែលយើងបង់ឲ្យអង្គការទាំងពីរនេះយកទៅធ្វើអ្វីពិភពលោកលែងមានច្បាប់ទម្លាប់ហើយជាពិសេសគឺពិភពលោកកំពុងដើរថយក្រោយព្រោះលែងខ្វល់ពីសិទ្ធិមនុស្សទៀតហើយ ยิงกดไว้ตายดิ ចាប់ដើមស្គាល់ទេយុទ្ធវិធីមិនបានកំហល់ໄວកំភ្លើងវានេះមេវិជាការកំភ្លើងដុំនៅក្នុងមករថក្រុងទៀតអាលើរថទៅសុទ្ធតែកំភ្លើង100លីទៀតរថក្រុងមកឲ្យប្រាក់ប្រើតែខ្មៅជូនៅក្នុងមុខហើយចាំជួលមកវាមិនមែនទូលត្រង់សេមកទេហើយមកដាក់ខ្លាំងទៅ នៅក្នុងទ្រឹស្ដីនយោបាយគេហៅថា preemptive war សង្គ្រាមបង្ការមុនដែលជាធម្មតាត្រូវបានប្រើប្រាស់ដោយរដ្ឋដែលមានឥរិយាបថឈ្លានពានគេលើសពីនេះគឺនៅពេលមានការអំពាវនាវឲ្យឈប់បាញ់ស្ងប់ពីសំណាក់ប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកចិននិងប្រធានអាស៊ានប្រទេសម៉ាឡេស៊ីដែលជាប្រធានអាស៊ានប្ដូរវេននាយករដ្ឋមន្ត្រីថៃលោកអានុទីន បែរបង្ហាញឥរិយាបថអធិបតេយ្យនិយមជ្រុលពេកដោយប្រាប់ឲ្យប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកចិននិងប្រធានអាស៊ានប្រទេសម៉ាឡេស៊ីទៅប្រាប់ឲ្យកម្ពុជាដាក់សំណើសុំឈប់បាញ់មកថៃហើយត្រូវបង្ហាញសកម្មភាពឈប់បាញ់ពិតប្រាកដនោះថៃនឹងពិចារណាហើយមិនត្រូវពឹងប្រទេសផ្សេងមកនិយាយជំនួសបែបនេះទេ ហេតុអ្វីកម្ពុជាត្រូវជាអ្នកដាក់សំណើសុំឈប់បាញ់ទៅថៃទៅវិញខណៈពេលដែលកម្ពុជាកំពុងឈរជើងការពារទឹកដីរបស់ខ្លួនសោះទេនេះមិនមែនជាវិធីសាស្ត្រដោះស្រាយជម្លោះតាមផ្លូវទូតឡើយប៉ុន្តែវាគឺជាការប្រើវិហារសាស្ត្រានយោបាយដើម្បីបង្វិលការពិតពីអ្នកបង្កហេតុផលមកជាអ្នកត្រួតត្រាស្ថានភាពទៅវិញ។